សូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលបានមកកាន់ USKK Share ជា Channel របស់ខ្ញុំខ្ញុំមកវាយមកលើហ្នឹងហើយអរគុណច្រើនបានមកចូលរួមហើយនឹងបានមក Visit ជារឿយរឿយហើយថ្ងៃនេះខ្ញុំចង់ចែករំលែកថាអ្វីៗនៅជុំវិញខ្លួនយើងសិតជាទ្របកំណប់ណាសិតជាកំណប់ទ្របអ្វីៗនៅជុំវិញខ្លួនយើងសិតជាកំណប់ទ្របបងប្អូនមើលចំការនេះគឺជាចំការកំណប់ហើយណាអខ្ញុំបានថតចែកជូនបងប្អូនយើងមើលជារឿយរឿយហើយសិតជាស្មៅនេះគឺសិតតែជាកំណប់ទ្របទាំងអស់ហើយឥឡូវបងប្អូនមើលទៅឃើញពណ៌បៃតងតិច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 គឺពណ៌បៃតងនេះហើយគឺគេដាំសណ្ដែកសៀងណាបងប្អូនឃើញទេហើយអខ្ញុំចង់លើកយកមកប្រៀបធៀបអំពីការធ្វើ YouTube ហើយការធ្វើ YouTubeបងប្អូនមិនមានចំការនេះមែនប៉ុន្តែបងប្អូនទាំងអស់គ្នាអាចចែករំលែកនៅចំណេះដឹងទាំងអស់នេះព្រោះអីយើងទាំងអស់គ្នាចង់ដឹងចង់ឮចង់ឃើញណាយើងតែងតែចង់ដឹងចង់ដឹងគឺត្រូវបញ្យលនៅអ្វីៗដែលយើងបានឃើញហើយចង់ឮយើងបញ្ចេញនៅសំឡេងដើម្បីឲ្យគាត់ឮហើយចង់ឃើញយើងថតជាវីដេអូដើម្បីឲ្យគាត់ឃើញអញ្ចឹងបានជុំវិញខ្លួនរបស់យើងគឺសត្វទីជាកំណប់ទ្របទាំងអស់មិនមែនយើងចាំបាច់ទៅមានលុយដើម្បីទិញចំការនេះទេប៉ុន្តែយើងថតជារូបភាពយើងថតជាគំនិតផ្សេងផ្សេងគឺថាចង់ដឹងគឺយើងចង់ដឹងយ៉ាងម៉េចគឺយើងចែករំលែកនៅចំណេះដឹងចែករំលែកនៅបទពិសោធន៍របស់យើងដែលយើងមានហើយយើងយកទៅធ្វើ YouTube ដូចគ្នាហើយជុំវិញខ្លួនវាសត្វជាកំណប់ទ្របនៅកំណប់ទ្របទាំងអស់នេះដូចជាខ្ញុំថតខ្សែវីដេអូនេះសត្វជាកំណប់ទ្របទាំងអស់ហើយយកទៅដើម្បីដាក់ក្នុង YouTube ហើយ YouTube កាលណាយើងធ្វើទៅបាន monetize គឺយើងអាចរលួយបានហើយដោយខ្សែវីដេអូទាំងអស់នេះប៉ុន្តែខ្សែវីដេអូបង្កប់ទៅដោយអត្ថន័យចង់ដឹងចង់ឮចង់ឃើញចង់ដឹងចង់ឮចង់ឃើញខ្ញុំតែនិយាយគឺចង់ដឹងគឺយើងត្រូវចែករំលែកនៅបទពិសោធន៍ទាំងអស់ហើយចង់ឮយើងត្រូវនិយាយប្រាប់ឲ្យឮជាសម្លេងចុះវីដេអូអត់ឮក៏អត់ឮដែរហើយចង់ឃើញហើយយើងថតជាចំការនេះឲ្យឃើញខ្ញុំថតតាំងពីខែស្លឹកឈើជ្រុះហើយមកដល់ខែស្លឹកឈើលាស់ខែស្លឹកឈើលាស់ឥឡូវមកដល់ខែក្តៅទៀតហើយបងប្អូនឃើញអត្ថប្រយោជន៍របស់ចំការនេះទេវិញដែលខ្ញុំថតឲ្យចែកជូនបងប្អូនយើងមើលទាំងអស់គ្នាគឺយើងធ្វើមួយចំហៀនម្ដងតិចម្ដងតិចម្ដងហើយមិនកុំលះបង់នៅសេចក្ដីព្យាយាមសូម្បីចំការនេះបងប្អូនមើលឃើញសណ្ដែកនេះឥឡូវយើងកាលពីអាទិត្យមុនយើងអត់ឃើញពណ៌ខៀវខ្ចីអញ្ចឹងទេប៉ុន្តែឥឡូវយើងឃើញពណ៌ខៀវខ្ចីហើយបន្តិចទៀតសណ្ដែកនេះនឹងប្រមូលនៅទ្របសម្បត្តិមកឲ្យម្ចាស់ចំការនឹងឯងហើយយើងអ្នកថតដែលយើងយល់អំពីនេះគឺយើងប្រៀបធៀបនៅក្នុងការបត់ពិសោធន៍នឹងរឿងពិតនៅក្នុងជីវិតរបស់យើងដែលគេកំពុងធ្វើដូចជាយើងធ្វើ YouTube ដូចគ្នាអញ្ចឹងគឺអ្វីៗបើយើងចេះប្រមូលយកមើលផលប្រយោជន៍បើយើងចេះទៅរកទាំងអស់ហ្នឹងសិតជាកំណប់ទ្របទាំងអស់ហើយយើងរៀនទៅតាមសណ្ដែកហ្នឹងព្រោះយើងថតគឺមានអត្ថន័យថាយើងត្រូវរៀនទៅតាមសណ្ដែកហ្នឹងហើយវាមិនអាចលាស់លូតលាស់បានមួយថ្ងៃមួយសម្រាប់នៅលទ្ធផលគឺវារាប់ខែបងប្អូនណាវាលូតម្ដងបន្តិចម្ដងបន្តិចនៅក្នុងការព្យាយាមឲ្យគ្រាប់សណ្ដែកនេះគ្រាប់ទៅក្នុងដីយ៉ាងល្ងឹតវាអត់មើលឃើញពន្លឺថ្ងៃទេគឺវាដឹងថាខាងក្រៅមានថ្ងៃទើបវាខំរុលចេញមកហើយវាស្រូបនៅជីវជាតិទឹកហើយនៅពេលដែលវាបានផលយ៉ាងគួរប្រសើរមែនទែនណាអញ្ចឹងសង្ឃឹមថាការចែកម្លែកដោយសង្ខេបប៉ុណ្ណេះគឺថាអ្វីៗជុំវិញខ្លួនរបស់យើងសិតជាកំណប់ទ្របសង្ឃឹមថាផ្នត់គំនិតទាំងអស់នេះបងប្អូនអាចយកទៅបំបែកដើម្បីធ្វើជាខ្សែវីដេអូដាក់ទៅក្នុង YouTube ដើម្បីចែកជូនបងប្អូនយើងទាំងអស់គ្នាក្នុងការបတ်ពិសោធន៍ដែលបងប្អូនយើងទាំងអស់គ្នាមានហ្នឹងចែកទម្លែកគ្នាទៅហើយបានជោគជ័យទាំងអស់គ្នាអញ្ចឹងក៏សូមអរគុណច្រើនបានមកvisit បានមកលេង channel របស់ខ្ញុំ USKK Share ហើយក៏មុននឹងចាក់ចេញក៏សូមជួយគាំទ្រចុច Subscribe មួយមកហើយនឹង click bell ឬមួយក៏ like comment អញ្ចឹងខ្ញុំបាទមកក៏មកក៏សូមអរគុណច្រើននឹងជម្រាបលាមានប្រមាណប៉ុណ្ណេះនឹងជួបគ្នានៅ video បន្តទៀតអញ្ចឹងអរគុណបាយបាយ